ធិបតីពូទីនក្រុមទម្លាក់សេរីភាពនៅប្រទេសយូក្រែនរុស្ស៊ីបានចូលរួមរាប់មិនអស់ដែលជាផ្នែកមួយនៃគេដំណើររបស់លោកប្រធានាធិបតីពូទីនពិភពលោកសេរីទាំងអស់មិនអាចអង្គុយចុះហើយអនុញ្ញាតឲ្យប្រធានាធិបតីពូទីនបន្តភាពនោះទេសហរដ្ឋអាមេរិកការលុកលុយរបស់ប្រទេសរុស្ស៊ីនឹងជាការប្រមានដរន្ធត់អំពីប្រទេសយូក្រែនអំពីវិនិយោឲ្យមានដំណោះស្រាយការទូតអ្នកបញ្យលប្រតិបត្តិការប្រថុយប្រឋានរបស់រុស្ស៊ីលើកពីការវាយលុកយូក្រែនពេញទំហឹងប្រធានាធិបតីរុស្ស៊ីលោកប្រធានាធិបតីពូទីនហាក់ដូចជាកំពុងរៀបចំបើកការលុកលុយនៅយូក្រែនដែលមានទីហ៊ានជាង100,000នាក់ល្បែងគ្រោះថ្នាក់របស់លោកប្រធានាធិបតីពូទីនចូលឈ្លានពានឬក៏អន់ត្រឹមតែមួយសប្តាហ៍កន្លងប៉ុណ្ណោះការសាងសង់យោធារបស់ប្រធានាធិបតីពូទីននៅព្រំប្រទល់យូក្រែនបានកើនឡើងដល់កម្រិត130,000នាក់ទៅហើយមន្ត្រីការពារជាតិកម្ពុជារបស់អាមេរិកប្រមានប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីលើយូក្រែនរុស្ស៊ីមានកងទ័ពគ្រប់គ្រាន់ក្នុងការឈ្លានពានចូលជ្រៅទៅក្នុងយូក្រែនប៉ុន្តែរដ្ឋមន្ត្រីអាមេរិកបាននិយាយថាលោកពូទីននៅតែអាចជ្រើសរើសបានអាមេរិកនិយាយថាប្រធានាធិបតីរុស្ស៊ីកំពុងតលីកំពុងបាញ់ចំជើងខ្លួនឯងហើយ